ដែលអ្នកដឹងបានដឹងអ្នកមិនដឹងនៅតែមិនដឹងជារៀងរហូតកន្លងមកក៏ដូចជាបច្ចុប្បន្នគណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលជានិច្ចកាលដង្ហែតាមព្រះរាជតម្រិះដ៏ថ្លៃថ្លាឬស្វាបរបស់ព្រះករណាព្រះមហាវីរក្សត្រព្រះវិរៈ